មិនតាក់ទងនឹងក្រមសីលធម៌ក្រៅពីនោះទៀតក្នុងការងារគ្រប់គ្រងការទៀបទាវត្ថុបរាណហ្នឹងយើងកម្ពុជាត្រូវធ្វើការជាមួយដៃគូអន្តរជាតិជាស្ថាប័នអន្តរជាតិផងជាអង្គការមិនមែនរដ្ឋាភិបាលជាយហថា NGO មួយចំនួនក្នុងនោះយើងមានជំនួយជាបច្ចេកទេសហើយនឹងជាដៃគូក្នុងនោះយើងមាន Friend of My Culture យើងមាន Heritage Board យើងមានស្ថាប័នមួយដែលទើបបង្កើតថ្មីហើយជាស្ថាប័នដែលធ្វើការជាអន្តរជាតិឈ្មោះ The Entity Coalition ហើយស្ថាប័ននេះជាស្ថាប័នដែលតាមដានការជួយដូរវត្ថុបរាណការទៀមទាផ្នែកផ្លូវច្បាប់នឹងនៅលើប្រព័ន្ធលោកទាំងមូលដូច្នេះយើងសឹងតែរាល់ថ្ងៃទទួលបានព័ត៌មានតាមរយៈអ៊ីមែលជាមួយនឹង Antiquity Collection នេះ Collection នេះគឺយើងបានព័ត៌មានជាប្រចាំHeritage Board នេះបានធ្វើការនៅស្រុកខ្មែរនឹងយូរក្រោយដែរហើយបានបោះពុំសិភើមួយចំនួន Heritage Board នឹងធ្វើការភាពច្រើនទៅលើការផ្សព្វផ្សាយអប់រំផ្សព្វផ្សាយតាក់ទងនឹងដើម្បីកុំឲ្យមនុស្សស្វែងយល់អំពីតម្លៃវត្ថុបុរាណតម្លៃវប្បធម៌ទប់ស្កាត់ការជួញដូរដូច្នេះ Heritage Board នឹងបានធ្វើការងារទៅលើកសាងឯកសារទៀងទាត់ទេប៉ុន្តែបានធ្វើការងារនៅក្នុងការអប់រំផ្សព្វផ្សាយក្រៅពីផ្សព្វផ្សាយនៅក្នុងស្រុកគឺ Heritage Watch ធ្វើការផ្សព្វផ្សាយនៅក្នុងក្របខ័ណ្ឌទេសចរនិយាយថា Heritage Friendly គឺថាឲ្យទេសចរទាំងអស់នោះស្វែងយល់កុំឲ្យទិញវត្ថុបុរាណស្រុកខ្មែរទៅកាត់បន្ថយក្នុងការទិញវត្ថុណាដែលសង្ស័យថាជាវត្ថុខុសច្បាប់ហើយខាង Antiquity គេបង្កើតជាប្រភេទមួយគេហៅ Buyer Beware Checklist ឯណែមុនទិញប្រើមើលអានោះថាតើស្អីខ្លះដែលចំណុចដែលត្រូវយល់ស្វែងយល់ក្នុងក្របខ័ណ្ឌផ្នែកនេះគឺជាផ្នែកមួយសំខាន់ក្នុងក្របខ័ណ្ឌនៃច្បាប់ជាតិនិងឯកសារមួយចំនួននៅផ្លូវច្បាប់ក្នុងសម័យអាណានិគមនោះគឺទី1ក្នុងករណីដែលចាំបាច់បំផុតនោះយើងឈានទៅដល់ការប្រើប្រាស់ច្បាប់មួយគឺច្បាប់អាណានិគមគឺជាច្បាប់មួយដែលបង្កើតនៅឆ្នាំ1900ស្ដីពីការគ្រប់គ្រងវត្ថុបុរាណនោះគឺOrder of the General Governor of Indochina អានេះក្នុងករណីដែលទៀមទាត់រហូតដល់យើងមិនអាចប្រើប្រាស់សន្ធិសញ្ញា UNESCO ឆ្នាំ1970យើងមិនអាចប្រើប្រាស់ច្បាប់ជាតិអីនៅតែមានទុកទល់នឹងឈ្នះយើងប្រើរហូតដល់ច្បាប់អណានិគមនឹងព្រោះច្បាប់អណានិគមបាននិយាយអំពីការគ្រប់គ្រងវត្ថុបរាណវាបែបវិមិច្ចហើយយើងមានជាបន្តបន្ទាប់ពីសម័យអណានិគមមកយើងមានច្បាប់មានពីក្រីបរិយាកាសមានអីជាបន្តបន្ទាប់រហូតដល់ឆ្នាំ65 6អីយើងនៅតែមានច្បាប់ក្នុងក្របខ័ណ្ឌយើងសម័យថ្មីនេះយើងមានយើងដឹងថារាជក្រឹត្យតកតងនឹងឬក៏រាជក្រឹត្យតកតងនឹងការគ្រប់គ្រងវត្ថុបុរាណនេះគឺយើងមាននៅបង្កើតនៅឆ្នាំ1996ដូច្នេះឯកសារមួយចំនួននេះជាឯកសារផ្លូវច្បាប់ដែលយើងធ្វើការតកតងការទៀមទាវត្ថុបរាណមកវិញអានេះយើងនិយាយអំពីបញ្ហាច្បាប់ពេលដែលយើងចាប់ដើមធ្វើការទៀមទាចាប់ដើម
ក្រោយមានមានថាក្រោយពេលដែលកម្ពុជាយើងបានទទួលសន្តិភាពមានថាក្រោយសន្ធិសញ្ញាក្រុងប៉ារីសឆ្នាំ1991មកយើងចាប់ដើមធ្វើការងារពីអង្គរបានចូលជាទេពន្ធពិភពលោកពេលនោះកម្ពុជាមានពេលខ្លះខ្លះក្នុងការត្រួតពិនិត្យទៅលើវត្ថុបុរាណរបស់ខ្លួនអ្នកបាត់បង់ហើយទាមទារអញ្ចឹងយើងបានចាប់ដើមទទួលត្រឡប់មកវិញជាបន្តបន្ទាប់ក្នុងនេះយើងមានបញ្ជីដែលរៀបរាប់ថាតើយើងបានទទួលត្រឡប់មកវិញពីប្រទេសណាខ្លះយើងមានជាទូទៅគឺវត្ថុបុរាណរបស់បានចាប់ដើមត្រឡប់មកវិញពីឆ្នាំ1996ជាបន្តបន្ទាប់មករហូតដល់បច្ចុប្បន្នក្នុងនោះយើងបែងចែកវត្ថុខ្លះត្រឡប់មកវិញក្នុងក្របខ័ណ្ឌជារដ្ឋាភិបាលមានន័យថាតំណងពីរដ្ឋាភិបាលមួយទៅរដ្ឋាភិបាលមួយវត្ថុខ្លះទទួលបានមកវិញក្នុងក្របខ័ណ្ឌតំណងជាបុគ្គលមានន័យថាយើងធ្វើការចរចាយើងធ្វើការតំណងជាលក្ខណៈបុគ្គលក្នុងករណីមួយនេះយើងពិសេសយើងចែកបានទី2ទៀតក្នុងការទៀមទាមានករណីដែលយើងយកករណីហ្នឹងឡើងទៅដល់តុលាការក្នុងករណីមួយនេះគឺថាយើងយកទៅដល់តុលាការបានយើងទៀមទាបានទៅវិញហើយករណីភាគច្រើនដែលយើងបានត្រឡប់មកវិញហ្នឹងគឺជាករណីដែលយើងធ្វើការក្នុងគោលចម្បងមួយដំណាក់ដំណងផ្ទាល់រវាងម្ចាស់វត្ថុបរាណដែលរបស់នៅផ្នែកដែលមានគឺក្នុងក្របខ័ណ្ឌសម្របសម្រួលក្នុងក្របខ័ណ្ឌចរចាក្នុងក្របខ័ណ្ឌដែលយើងមិននាំកម្មនេះឡើងទៅប្រកបតជាទឹកលក្ខណៈតុលាការអញ្ចឹងហើយបានក្នុងរយៈពេលរវាង30ឆ្នាំនេះយើងបានទទួលជោគជ័យមួយចំនួនធំដែរក្នុងការទាមទារវត្ថុបរាណត្រឡប់មកវិញក្នុងនោះក៏គួបផ្សំជាមួយនឹងការផ្នែកផ្នែកការជួយពី UNESCO ក្នុងការបោះពុំសិភៅដែលមួយឈ្មោះវត្ថុដែលបាត់បង់ចំនួន100គាត់សិភៅនោះពេលដែលគេបោះពុំឥឡូវគេបោះពុំលើកទី2មានន័យថាក្រោយពីបោះពុំមកវត្ថុមួយចំនួនក៏យើងរកឃើញហើយក៏យើងទៀមទាបានមកវិញក្នុងករណីពីកោះកេរនេះយើងដឹងថាវត្ថុបរាណដែលបាត់បង់ពីកោះកេរហ្នឹងពេលដែលចាប់ដើមមានការបោះពុំជាកាត់ត្រឡប់ឲ្យផ្សេងៗយើងដឹងវាការបោះការបាត់បង់ដោយសារតំបន់កោះកេរហ្នឹងរហូតដល់ឆ្នាំទៅតែឆ្នាំ2000ហើយបានយើងអាចទៅបានស្រួលបន្តិចបន្តួចទេពីមុនមកយើងអាចបានយើងអាចទៅដល់ទេវាបបាក់ផ្លូវផងព្រៃផងមីនផងតំបន់អសន្តិសុខផងឆ្នេះការបាត់បង់យើងអាចបានដឹងថាតើតំបន់បណ្ណាប៉ុន្តែក្រោយមកពេលដែលយើងអាចទៅដល់ស្រួលពួរបានយើងដឹងថាការបាត់បង់នៅតំបន់នោះវាមានលក្ខណៈធំធេងអញ្ចឹងហើយបានយើងទៅធ្វើការជាបន្តបន្ទាប់ហើយស្របពេលដែលចាប់ដើមមានការបោះពុំជាកាត់ត្រឡប់របស់អ្នកចំនួនអ្នកជួយដោះវត្ថុបរាណគាត់បោះពុំដើម្បីលក់ផ្សព្វផ្សាយលក់វត្ថុបរាណគាត់នឹងបាទពេលនោះដែរយើងចាប់ដើមធ្វើការងារហ្នឹងជាពិសេសចាប់ដើមនៅឆ្នាំ2011ពេលដែលក្រុមហ៊ុនសម្រាប់សម្រួលលក់វត្ថុបរាណធំមួយឈ្មោះសតវីនឹងចាប់ដើមប្រកាសលក់វត្ថុបរាណខ្មែរមួយនៅញូវយ៉កហើយពេលនោះជាពេលដែលយើងពេលដែលដឹងភ្លាមរដ្ឋាភិបាលខ្មែរក៏ធ្វើលិខិតដើម្បីតាមយូណេស្កូដើម្បីសុំឲ្យគេដកចេញពីការលក់ហើយប្រគល់មកឲ្យខ្មែរវិញក៏ប៉ុន្តែការងារនោះមិនស្រួលដូចយើងទៀមទាភ្លាមភ្លាមទេគឺថាអ្នកដែលលក់គេមិនចង់ឲ្យមកយើងអញ្ចឹងហើយបានរហូតដល់ករណីនឹងនាំទៅដល់តុលាការហើយពេលនោះដែលមានជំនួយតាមរយៈកិច្ចព្រមព្រៀងទ្វេភាគីជាមួយអាមេរិកនោះដែរពេលនោះអាមេរិកភាគីអាមេរិកក៏ចាត់តាំងឲ្យមានជាបរិយាអញ្ញាជាមេធាវីដើម្បីធ្វើការងារក្នុងក្របខ័ណ្ឌដែលយើងប្រើប្រាស់កិច្ចព្រមព្រៀងទ្វេភាគី
การได้เตรียมเตียคือนั่งอยู่ไว้นะคือทางตั้งปีปีปอนดับมวยเราพอดับปีปอนดับบ้วนบ้านกรมพลสำหรับสำนวนโลกทบประมาณฟาวต์ปีนึงยุ่งปรมประกอบมาเอายังเป็นดาวจะหาท้าสะท้อนมันมีในท้ามันมีการกัดได้จงกระไรท้าตรงจะเอานานาชนานานาจันนี่คือท้าเจือทุสะท้อนมันมีในท้ามนดอกกัดได้สอดบีนก็ยุ่งปรมประกอบมาเอายังเป็นดาวซ่ายังพร้อมพอตังไอซ่ากรุกรวนตามเพลย์ปับพ้องตามพอตังในการบัดบังปีตัวของนี่เจอรูปมาจนวนได้เลยรูปทอมาจนวนได้ยังทุกการคมเปรียบเทียบปีกาปับปองให้นึงรูปได้ที่กำปองดักโลนี่มาดิบออกเมาดูเช่นยืนจับดาวเมนเทนต์เตะโตนกาเตรียมเตียบทบบาลมาวิ่งผมเมนเทนต์ในยืนยีเอาตรองตื้อยืนจับดาวสกัมคือภายในชั้นนำปีบอลดอกมวยดอกปีมอยมนุ๊กคือยืนมันเจี๊ยสกัมที่กาเตรียมเตียบมาวิ่งบานแม้ปัจเจกนกกรอกขันจะเอาแต่กี้โยนโปรมหรือก็กี้บอกได้มาเอายืนนี่เราดำน้ำปีปอนดับมวยดับปีมาบ้านยังจับดาวกำไรครูนการเตรียมเตี้ยดังครูนไอ้ก่อสร้างจีไอกระซาปีมุนว่าจะนาคีโยมเอายืนกีปกุลมาเอายืนจังเลยมันเป็นจีจูบใจมาได้แต่กีสอกกีโยมเอายืนมันเป็นแบบยืนเตรียมเตี้ยมีกีบ้านนี่ว่ามีกรณีมุ่ยเตี้ยได้จีกรณีปิเซ่เข้าปีกรณีมุ่นกรณีนี้ยังทุกการงี้จุดมุ่ยสระมันที่กิมเองยังดังท้าวัดทบร้านทำไมมันจุดโดนท้องเนื้อกิมเองหายก็มีวัดทบร้านได้จิตเนี่ยจิตกู้บ่เบียนั่งสระมันที่จีจังท้ายยังพูดกับจิมวยสังตีกิเมะน้องกรอบคันมวยได้ยังหายท่าจีกับปรองเปลี่ยนมวยชิมวยจีบรังท่าเดโป้คอจีคือเป็นน้องยังเหมือนเตรียมเตรียมมาบ้านจังสร้างไงยังพูดกับยังดังทำเมียนรูปจำละในสังตีเชียดในแต่ดอกลวนก็ปั่นท้ายจีกบ้าจีปักแก๊สคือในสังตีกิเมะจังยังจังเตรียมเตรียมมาวิ่งปนเตรียมเตรียมมาจีเพลย์ฉบับยังวิ่งเมียนเพลย์ฉบับนามุ้ยแต่อังเตรียมเตรียมมาบัดเมียนตุ่มงุนโดยสารแต่โปรเพียงสติสัญญาชั้นจัดสับยังวิ่งเมียนสปอร์ตเพียบโดยสารรูปนี้ปกแก่นี้เยอะตัวสับปะรังตั้งปีมุนชั้นเบอร์นงตั้งปีมาปอนผมไปเลยไปคือทายเตรียมวิญญูงใบทายจริงยังมันนั่งรอพลอยฉบับนามวยพลอยฉบับโคลอนยาวฉบับอันนั้นอีกกุ้งคือจับน้ำกึศพิชนามปอมบุรอยมอเตียนจังมีนเต้เพื่อการสำรองสำรวจจงไปจับยังมีนมัตชูบายมวยคือท้าเดโปครอสเดครอสดิโพซิตออฟอาร์ตเวิร์คคือทายยังเพื่อการดอกโดกเนี่ยเชียกรอบขั้นพญาเนี่ยตัวเป็นอย่างเมาจังสามตีกิมิยูโรมหนึ่งประกอบปักเกอร์ฮาริฮารามาต่อจอมต่อคล้วนเขาเป็นแท็กน้องกรอบขั้นพญาคือเหมือนแมนเอามาต้องสองตีก้อนแต่พญามินิทาหมดเท่านั้นนั่งแต่เชียสมบัติบอกบารังสมบัติบอกมุจิกิมิเลขบัญชีซาเปอร์พอนยังเหมือนอัดปากปอนแต่จงเลขบ้านยังทุ่ยไอ้กอดอัดอัดคือบ้านให้เจียการประกวดเอาปารังไว้ยังตรรอระบายน้ำมุ้ยตึกย่านั้นสับปารังไว้ได้ดำไปเอาเมียนปีหนึ่งตัวไปมาทงบอกมาถึงปีแม่นหมดเลยยังเอาเมียนเฟรชบับเดี๋ยวใช่ยี่ก่อนได้ใส่มือเตียนได้กระทรวงอภิวัฒน์ได้กัมพูชายึง
bán bạc căn cô dùng hộp ấy vừa giờ nó đã bị ao giờ mà không bỏ ra mò bán từ lọc mò Campuchia mình đó. Đức chí này chia sẻ ca sản phẩm than chia sẻ đây ruộng rồi bọc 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 hai bọc nhóm đấy cứ trong một chấp nhưng trong một hai nhóm pi cô chùm hờ ta nông ca tiêu tiêu và thổ bà răng để bọc bằng vào với những cam chia những bọc can lưu cô chùm hờ mùi nà sau thứ hai nít dương bọc can lưu cô chùm hờ mùi cứ tha cô chùm hờ nông ca sầm rộp sầm rùa cho cha bởi vì phía kỳ xã mật tí rồi có phía kỳ bộ phân đại miên và thổ bảo ràng khả năng áo ý bộ phân tự lọc áo ý Campuchia vinh nóng cầm đất muối thá miên ca phao bảo dạo riêng khuôn phao bảo dạo rồi viên khả năng tự mình nhập màu cứ chí khuôn nhiều bài mới đại dựng hạ thá win-win policy vì thá dương chia chiếm mình rồi những cơ hội này đứng từ chia ca và đăng đó từ lưu tổ lạc ca hay không ca bọn dây mình đến bọn xanh là dương chùm rung đồ cho bọn tên một chùm luôn khi công bông thật của ca và đăng đó thì cho đó là lời phục lộn nó cứ rung từ tổ lạc ca có bọn tay còn này đứng bia nhưng đáng cái nào rung còn này tổ lạc ca trời ca bê bì lia trời ca thôn thiên mà lúc trời ca ở vậy cho đó nè chắc các bạn bọn tên một chùm luôn có chạp đăng đô tương tay không ca pra dung là ca không pra chùm cô chùm hơ trong đây thay nấy vì miền cò này đó là bay muôi đó bọc rạch đại quạt tiêm tía tiêm chậm lặng mò mà muối nơi làm tí ông lê là British Museum đang thừa tiêm mò mà là ba tí nóng đại là bay nó cứ vía do từ ông lê nó vía chiêm rồi xin em mày nấy cặp đang đó nó còn du là hôm đó thì bọc cặp chiêm ông ca ní cặp cặp chiêm trong ca nghe nặng chiết đọc thân ăn trả chiết trong một chấp đầm đọc rái cứ đọc bán tam là dạ xâm rộp luôn khang giảm tì ông lế bán ai cập hiếp dôn bà rộng và cố ta ơi tên gạch bến chia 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 lẹ nạ mùi chiếm rất cao ăn trả chiết mùi đọc thông rồi hả nóng chìa chìa còn lấy bến nha dù vai đài là miền nhà chúng liên thông thông chia nhà chúng bạc lâu đó sắp ngày ní nhưng miền cá sắp xa vì chia mỗi cái hai art criminal cái là nơi còn chia lại thông thông mùi dùng nốt cái bậc cá chia cá sắp xa từ lưu bậc cá cám sản lập bạc hai bậc cá bán chia tôm mũi khá thả criminal art vì muốn nói những đại lưu biện criminal art và lấy những miền biện thả criminal art thì là ca lui vào thọc vào răng mùi dùm nuốn nâng khai từ chía rước ô krat cam đôi con này nâng Syri, nâng Iraq nâng ấy vì khai chỉ còn này ô krat cam hay còn này đọc rõ bọc mai nâng khi cập công sẵn xa mùi dùm nuốn dặn cho nó còn này ô krat cam này đôi chỉ còn này đại dân khơi nâng phát sát bạc can chứ là đại đạp rụt dùm lạc bằng bài cháu nó bị chỉ ô krat cam trong cái đó mà bằng hai như lúc thoát mà chúng luôn tẹt tôm đang cà để dùng chiên đo cà bàn và thọc vào ăn trong một mình hỏi để rụng được on đấy chứ bằng hai tháng rồi viên Campuchia đi đi được từ ban được tour là bỏ với hỏi tiền kỳ đại chiên đẹp làm một tí rồi có một cô này mình và thọc vào ăn thoải có quất đi đi được một cô mà ao dùng mình mình đây thà dừng cho bạn tầm lọc dài trong trái tại mình mình thì khi nào muối khát bỏ có phần tái phòng tí tiền dừng nâng miên second round dừng nâng miên third round first round dừng cứ rút bảo mát nâng bảo sát chân là dừng trái ca second round dừng tiêm tia ban rút hạn đồng màn Rama và riêng bản thân những ông toàn cho biết pro này có cái đúng cả bạn bóng kia không thế nè chẳng biết ra ca châu là tập tị bay tiền để lấy những trâu bị giúp nè cho anh tất cả
ក្នុងករណីបសាប្រខណ្ឌនៅខ្ញុំមើលជាឱកាសនឹងចង់បង្ហាញបន្តិចប៉ុន្តែមិនបង្ហាញច្រើនព្រោះករណីយើងកំពុងធ្វើការនៅឡើយយើងឃើញបសាប្រខណ្ឌការដែលលួចនឹងគឺវាជាអក្រកម្មមួយដ៏ធ្ងន់ធ្ងរព្រោះយើងទៅទាញបសាររំលំចោលដើម្បីចង់បានរូបចម្លាក់មួយឬក៏ពីរឃើញបសាមួយទាំងមូលទៅជាបំណែកជាកំតិចដើម្បីដោះបំបែកយករូបចម្លាក់រូបនេះយើងឃើញរូបសរខ្មៅជារូបចាស់ហើយរូបនេះជារូបដែលខ្ញុំថតហើយជាអតីតមុនហើយជាកន្លែងដដែលដូចគ្នាអតីតមុនយើងបានដោយសារក្នុងស្ទើរតែថ្មីថ្មីនេះមានជនជាតិអាមេរិកម្នាក់ដែលគាត់ទទួលមរតកអំពីប្តីគាត់នៅរូបចម្លាក់អប្សរា2ហើយគាត់ទទួលបានគាត់ទិញនៅឆ្នាំ1999ឥឡូវនេះដោយសារជាឧទាហរណ៍ក្នុងការដែលយើងទៀមទាវត្ថុផ្សេងៗមកតាមគោលការណ៍ស្ម័គ្រចិត្តតាមគោលការណ៍ដែលយើងចរចាដំណោះស្រាយ win-win policy នឹងគាត់ក៏ធ្វើការតាក់ទងសុំចង់ប្រពល់វត្ថុនោះមកឲ្យយើងវិញក៏ប៉ុន្តែគាត់ក៏ទៀមទាឲ្យយើងផ្ដល់ព័ត៌មានអំពីប្រភពតើរូបនឹងចេញពីកន្លែងណាដូច្នេះរឿងនេះជារឿងពិបាកដោយសារអីដោយសារ30ឆ្នាំជាងក្នុងសង្គ្រាមយើងបាត់បង់ឯកសារឬក៏យើងគ្មានពេលគ្រប់គ្រាន់ក្នុងការធ្វើ documentation នេះធ្វើឯកសារកត់ត្រានឹងអញ្ចឹងហើយរូបមួយចំនួនពេលវាបាត់ទៅហើយយើងមិនដឹងកន្លែងអញ្ចឹងតើតែយើងប្រើពេលវេលាមកផ្ដល់ផ្ទាល់ដល់ទីកន្លែងហើយសូមសរសើរលោកជាសុជាតិចុះគឺគាត់មានផ្នែកគាត់មុតគ្រួចយើងចំណាយពេលសឹងតែ2ថ្ងៃនៅប្រាសាទហ្នឹងសឹងតែគិតចង់ក្រោយយើងរលែងឃើញដោយសារយើងមានរូបថតដែលយើងមាននេះគឺជារូបថតដែលគេផ្អល់មកឲ្យយើងសឹងតែរលែងឃើញម៉ោងចុងក្រោយម៉ោង4កន្លះហើយគាត់មកដល់ប្រថាំងកន្លែងហ្នឹងទៅដល់បិទយើងកន្លែងហ្នឹងមែនដូច្នេះយើងមានមូលដ្ឋានគ្រប់គ្រាន់មួយទោះបីម្ចាស់គាត់ចង់ប្រគល់នៅជំនឿអាមេរិកគាត់ចង់ប្រគល់មកឲ្យយើងមែនប៉ុន្តែយើងក៏ត្រូវឲ្យមានអ្វីក្នុងខ្លួនដែរថាគេប្រគល់មកឲ្យយើងប៉ុន្តែយើងដឹងច្បាស់ថារូបហ្នឹងវាបាត់ពីកន្លែងណាដូច្នេះយើងបានជាមោទនភាពតែសម្រាប់លោកជាសុជីវគាត់រកឃើញនៅម៉ោងចុងក្រោយដូច្នេះបើយើងមើលរូបនេះគឺមកទាំងនៅប្រាសាទបកាមនេះគឺថាគេទាញយកទៅចេញទៅដើម្បីបានរូបចម្លាក់នោះដូច្នេះគេស្គិតដាប់ផ្នែកណាចោលខ្លះរូបខ្លះអញ្ចឹងខ្ញុំសូមអរគុណចំពោះការចូលរួមស្ដាប់បទបង្ហាញរបស់ខ្ញុំនៅថ្ងៃនេះហើយសូមអរគុណដែលទៅក្រុមការងារស្រាវជ្រាវផ្សេងៗទាំងសកលសាលាបរាំងចុងបុព្វាទាំងអាជ្ញាធរអសរាទាំងទីពីជាសហការីរបស់ខ្ញុំដែលធ្វើបានខិតខំប្រឹងប្រែងកន្លងមកក្នុងការកសាងឯកសារទីពីវត្ថុបរាណដែលបាត់បង់ត្រឡប់មកវិញចឹងសូមអរគុណដល់ទៀតមានសំណួរអីសូមអញ្ជើញទឹកដៃជាដំបូងខ្ញុំសូមអរគុណលោកគ្រូគុំវិរៈដែលបានធ្វើបទបង្ហាញនេះខ្ញុំសូមអនុញ្ញាតសួរសំណួរមួយតកតងនឹងការកោះកកាយរបស់អ្នកស្រុកដែលលោកគ្រូបានមិញឃើញកណ្ដីនៅខេត្តស្វាយរៀងហ្នឹងឃើញរហូតដល់កាយហ្នឹងឃើញក្នុងទម្រង់ធំព្រោះឃើញមនុស្សច្រើនហើយមានកណ្ដីដល់ដាក់លើផ្ទះកាយទៀតខ្ញុំចង់លោកគ្រូមានប្រសាសន៍ថា
ការដែលលួចកោះកាយហ្នឹងយើងមិនអាចចាត់ទុកជាការលួចវត្ថុបរាណបានទេព្រោះអត់មានចរាចរណ៍លួចចេញពីក្រៅអញ្ចឹងគឺមានន័យថាអ្នកសង្ឃគាត់លួចគាត់គាត់ទៅជាសម្រាប់រោវត្ថុមានតម្លៃអញ្ចឹងប៉ុន្តែខ្ញុំចង់សួរថាដូចករណីរូបដែលបង្ហាញហ្នឹងឃើញថាករណីគាត់នឹងវាឡើងច្រើនហើយបានយើងទៅដល់ណាចង់និយាយអញ្ចឹងវាបានយើងទៅថតបានន័យថាមិនបានវាទៅចាប់តាមតែគាត់ចាប់តាមកាយភ្លាមហ្នឹងមិនក៏អញ្ញាធរមូលដ្ឋានហ្នឹងអត់ចាប់តាមទប់ស្កាត់តាមដាល់ព្រោះអ្វីក៏បាត់តែដោយលោកគ្រូមានប្រសាសន៍មិនអញ្ចឹងវាមិនមែនជាការលួចលក់ជាចរាចរណ៍ប្រដាប់អន្តរជាតិមែនប៉ុន្តែក៏វាធ្វើឲ្យប៉ះពាល់ដល់បរិយាកាសឡើងហ្នឹងព្រោះថ្ងៃក្រោយទៅយើងក្នុងនាមជាបរិយាវិទ្យាឬក៏ប្រវត្តិវិទូយើងចង់សិក្សាហ្នឹងក៏ពិបាកដែរព្រោះវត្ថុហ្នឹងវាមានថាវាបាត់ចេញពីកន្លែងដើមអស់ពេលបើយើងយកវត្ថុហ្នឹងវាបាត់ទៅណាយើងយកមកបានប៉ុន្តែក៏យើងពិបាកក្នុងសន្និដ្ឋានក្នុងការបង្ការកបឆាយឬក៏សត្វបដិសពអីហ្នឹងខ្ញុំគាត់ចង់មកថតតវិញបានអញ្ញាធរគាត់ក៏អត់ដឹងឬក៏គាត់មិនបានយល់ឡើយជាសំណួររបស់ខ្ញុំរឿងហ្នឹងវាកើតឡើងតាំងពីឆ្នាំ2005-2006ទេក្នុងប្រភេទនោះហើយធម្មតាអ្នកធ្វើការតាមដឹងពីថាតតបាត់ហើយបាត់យើងបាត់ដឹងរបស់របស់ទៅដល់យើងស្ដាយដែរសោកស្ដាយដែរដែលខ្ញុំនិយាយនឹងខ្ញុំចង់ចង់បង្ហាញជាក់ថាការដែលបាត់បង់ខ្ញុំចង់និយាយឲ្យដាច់ពីរទី1គឺថាលួចដែលមានផែនការបាត់ចង្អុលទៅឬមានការជាប្រព័ន្ធមួយថានេះដែលគេចង់បានរបស់ចេះបាត់ខ្ញុំប៉ុន្តែអាមួយទៀតគឺថាការដែលលួចហ្នឹងវាមិនមែនកើតឡើងជាចេតនាលួចតែម្ដងទេគឺជាការចៃដន្យដំបូងឡើងខ្ញុំនិយាយពីការកោះតាមប្រាសាទឆ្នាំ1800-1900ជាងរបស់អ្នកស្រុកហ្នឹងគឺគាត់រងដោយបញ្ហាសេដ្ឋកិច្ចគាត់សង្គ្រាមរាំងជលច្រើនទៅត្រូវការវត្ថុណារបស់មានតម្លៃដើម្បីដោះដូរបានទៅមកចិញ្ចឹមជីវិតណាហើយករណី3នៅខេត្តព្រៃវែងនៅខេត្តព្រៃវែងហ្នឹងក៏ជាករណីចឹងដែរដំបូងឡើងគាត់ដែលយើងទទួលព័ត៌មានបានហ្នឹងគឺថាអ្នកស្រុកជីកបានហ្នឹងយកលក់ផ្លឹងគីឡូរបស់តែអត់បានបំមាសយកលក់ទៅតាមទីផ្សារទៅហើយគេយកជូនកាលអ្នកទិញបានយកទៅពាក់ទៅដល់ពាក់ហ្នឹងមិនមែនជាអលង្ការទេគាត់ថាជាមាសគេយកស្លរំលាយទៅឈ្នេះវាបាត់បង់ក៏ប៉ុន្តែមិនមែនបាត់បង់ដោយសារគាត់លួចទេគឺគាត់រុករោទៅគាត់គាត់ថារុករោជាវត្ថុមានតម្លៃហើយតាមដែលយើងដឹងនោះដែលគួរឲ្យស្ដាយយើងទទួលបានព័ត៌មានថាគាត់ជីករោបានជាស្គរមហោទឹកណាស្គរមហោទឹកនោះបានច្រើនគួរសមហើយគាត់លក់មួយនោះជារឿងមួយល្បីល្បាញគាត់លក់ស្គរមហោទឹកប្រមាណនេះដើម្បីទិញបានកបីមួយហើយបើយើងយកអាស្គរមហោទឹកហ្នឹងមែនតើបើតម្លៃវានៅទីផ្សារវាមិនមែនទិញបានកបីមួយទេព្រោះអានឹងវាជាស្គរដែលនៅក្នុងប្រភេទ Hegawan Hegam មួយនឹងវារវាង4-500ឆ្នាំមុនគ្រិស្តសករាជដែរវាក្នុងយុគសម្រាប់យុគអានឹងឆ្លងចូលដល់សម័យដែកដែរវាអញ្ចឹងតែសួរមិញថាអាញាធោយើងដឹងមិនអាញាធោច្រើនធ្វើការងារយឺតជាងប្រជាជនហ្នឹងវាអ្នកស្រុកទៅអានោះយើងពិបាកឆ្លើយដូចឆ្លើយគឺខ្ញុំនេះហេតុដូចអល់មកអញ្ចឹងមែនទេអញ្ញាធោគឺពួកខ្ញុំពួកសុជាតិក្រសួងអភិវឌ្ឍន៍មួយចំនួននេះវាអញ្ចឹងក្នុងរឿងនេះអ្នកដែលបានព្យាយាមទៅធ្វើការចុងក្រោយទៅសង្គ្រោះគឺក៏ចេញពីសកលវិទ្យាល័យយើងទីមហាវិទ្យាល័យប្រជាជាតិដែរគឺថាមានលោកវិនឡៃជួរមានអ្នកស្រីនេត្រាបានទៅធ្វើកំណាយហើយបានទៅឆ្លៀបពេលនោះអប់រំណែនាំប្រជាជនគាត់ចាប់យល់ខ្លះគាត់សហការយើងគាត់ផ្ដល់អ្វីដែលគាត់មានមកឲ្យខ្លះក៏ឲ្យមកយើងដើម្បីយើងយកបានរបស់ហ្នឹងមករក្សាទុកធ្វើការសិក្សាបន្តក៏ប៉ុន្តែអ្វីដែលបាត់នោះវាច្រើនណាស់ព្រោះដីប្រហែលជា2ហិកតា
tới chiên đại bài không thì giờ sáng đôi đôi anh đi tập lẹ anh cọp bài chứ bây giờ ở hải về tôi tha dương.